ឲ្យតែពេលយប់ឡើងយាយចូលមកសម្រាននៅផ្ទះថ្មីនេះយាយតែងតែស្រែកថាមកទៀតអីមកទៀតអីពួកវានាំគ្នាមកច្រើនណាស់សានេះវាមិនមែនមកតែម្នាក់វាដូចវគ្គមុនទេរឿងនេះគឺជារឿងរបស់បងស្រីលក្ខគាត់រស់នៅខេត្តបាត់ដំបងដែលកាត់ឡើងនៅលើគ្រួសារគាត់ផ្ទាល់នៅពេលដែលគាត់ទើបតែសាងសង់ផ្ទះថ្មីរួចពួកគាត់ចូលទៅរស់នៅមិនទាន់តង់បានមួយខែស្រួលបួផងតែងតែជួបរឿងចម្លែកចម្លែកជារៀងរាល់ថ្ងៃជារៀងរាល់យប់ហើយរឿងនេះកើតឡើងដោយសារតែជាងនឹងជាងគ្នាឯងមានបញ្ហានឹងគ្នាទើបធ្វើឲ្យកូនជាងម្នាក់បានយកដេកូដំចំសសរកណ្ដាលផ្ទះរបស់គាត់ញាត់ជាមួយនឹងក្រដាសក្រហមដែលខ្ចប់ដោយឆ្អឹងខ្មោចអញ្ចឹងបានគេតែងតែនិយាយថាមុននឹងសម្រេចចិត្តជ្រើសរើសជាងណាម្នាក់ឲ្យមកធ្វើផ្ទះយើងណាយើងត្រូវមើលណាមិនត្រូវយកជាងណាដែលធ្លាប់មានតំណតតែងជាមួយនឹងយើងឬមួយក៏ជាងណាដែលចូលចិត្តឆ្លោះគ្នានៅក្នុងក្រុមគ្នាឯងទេពោលគឺធ្វើការអត់ចុះសម្រុងគ្នារឿងនេះកើតឡើងដំបូងដោយប៉ាម៉ាក់បងស្រីលក្ខគាត់មានគម្រោងថាគាត់នឹងធ្វើផ្ទះថ្មីមួយមុនធ្វើការសម្រេចចិត្តធ្វើផ្ទះនេះគឺគាត់ធ្វើការជ្រើសរើសយ៉ាងសម្រិតសម្រានមិនថាជាងធ្វើផ្ទះមិនថាសម្ភារៈឈើយកមកធ្វើផ្ទះគឺគាត់ចុះរើសខ្លួនឯងទាំងអស់ប៉ាម៉ាក់របស់បងស្រីលក្ខគាត់បានដើររកជាងណាដែលល្អល្អទោះបីជានៅខេត្តឆ្ងាយយ៉ាងណាក៏គាត់ទៅរកដើម្បីឲ្យមកធ្វើផ្ទះឲ្យដែរអ្វីដែលសំខាន់ឈើដែលយកមកធ្វើផ្ទះហ្នឹងគឺគាត់ដើរទិញខ្លួនឯងហើយរើសយកតែឈើណាល្អល្អទោះបីត្រូវចំណាយបានក៏គាត់ហ៊ានចំណាយដែរដើម្បីផ្ទះគាត់មួយហ្នឹងពេលដែលជាងចូលមកធ្វើផ្ទះឲ្យហ្នឹងគឺគាត់យកចិត្តទុកដាក់ជាមួយជាងខ្លាំងមែនទែនមិនថាជាងចង់បានអីចង់ថែមសម្ភារៈអីចង់ហូបអីម្ហូប3ពេលក៏គាត់ធ្វើឲ្យឬមួយក៏ចង់ហូបគ្រឿងស្រវឹងម្ហូបក្លែមអីគឺគាត់តម្រូវតាមចិត្តជាងក៏អត់ហ៊ានចំទាស់គេទេប៉ុន្តែរឿងដែលប្រុងនឹងកើតវានឹងកើតដោយសារតែកូនជាងម្នាក់នៅក្នុងក្រុមហ្នឹងគាត់ចូលចិត្តផឹកស្រាហើយគាត់ទាមទារផឹកស្រារាល់ថ្ងៃថ្ងៃមួយហ្នឹងមេជាងហាមអត់ឲ្យផឹកទេដោយសារអីគាត់ខ្លាចព្រឹកឡើងធ្វើការអត់កើតហើយកូនជាងហ្នឹងគឺទាមទារបើកលុយមុនបើសិនជាអត់ទិញស្រាឲ្យគាត់ផឹកទេបើកលុយឲ្យគាត់មកគាត់យកលុយទៅទិញស្រាផឹកម្នាក់ឯងក៏បានដែរមេជាងគឺគាត់អត់ព្រមបើកឲ្យដោយសារគាត់អាណិតប្រពន្ធរបស់កូនជាងម្នាក់ហ្នឹងដែលគាត់មានទម្ងន់នៅផ្ទះហើយមានកូនទូចនៅផ្ទះទៀតបើសិនជាគាត់បើកលុយនឹងយកទៅផឹកស្រាអស់តើអ្នកផ្ទះនោះបានអីហើយកូនជាងម្នាក់ហ្នឹងគឺមានការខឹងសម្បាទៅលើមេជាងយ៉ាងខ្លាំងបានកាន់ដបងច្អល់មុខថាមិនបានហែងបើកលុយឲ្យអញហើយក្តាប់ដៃហ្នឹងដើរចេញទៅក្រៅបាត់ពី3ថ្ងៃក្រោយមកយើងសង្កេតឃើញថាគាត់នៅធ្វើការមួយគ្នាធម្មតាហើយរឿងហ្នឹងក៏ដូចជាសម្រួលហើយដែរប៉ុន្តែកូនជាងម្នាក់ហ្នឹងគឺដូចនៅតែមានគំនុំជាមួយនឹងមេជាងហ្នឹងអញ្ចឹងរំលងបានមួយរយៈធំផ្ទះគាត់ក៏បានធ្វើឲ្យ90%អញ្ចឹងតាមបងស្រីលក្ខគាត់បានទៅនិមន្តលោកអញ្ជើញអាចារ្យអញ្ជើញចាស់ចាស់ដើម្បីមកធ្វើពិធីតិចតួចយើងចូលនៅសិនអញ្ចឹងណាពេលដែលក្រុមគ្រួសាររបស់បងស្រីលក្ខមានដូចជាយាយប្អូនគាត់ពីរនាក់ហើយនិងម៉ាក់ប៉ាគាត់ហើយនិងគាត់រើចូលមកនៅដំបូងហ្នឹងគឺអត់មានរឿងអីកើតឡើងទេនិយាយរួមពី10ថ្ងៃទៅកន្លះខែដំបូងនៃការនៅផ្ទះថ្មីហ្នឹងគឺអត់ដែលមានរឿងអីកើតឡើងសោះថ្ងៃមួយយាយរបស់បងស្រីលក្ខហ្នឹងគាត់ប្រាប់ថាគាត់លេងសម្រាប់នៅលើហើយក៏ចង់ទៅសម្រាប់នៅក្រោមវិញស្រួលជាងព្រោះនៅលើមានអារម្មណ៍ថាហប់ហើយស្អុះស្អាប់ជាងនៅក្រោមព្រោះចាស់ចាស់ភាគច្រើនគាត់ចូលចិត្តសម្រាប់នៅក្រោមផ្ទះច្រើនជាងនៅលើផ្ទះអញ្ចឹងគាត់ក៏ចុះទៅសម្រាប់នៅក្រោមម្នាក់ឯងទៅអញ្ចឹងយប់ទី1ដែលលោកយាយចុះទៅសម្រាប់នៅក្រោមហ្នឹងគឺជាយប់ដែលលោកយាយបានឃើញរឿងចម្លែកចម្លែកនោះកើតឡើងនៅផ្ទះគាត់អំឡុងពេលដែលក្រុមគ្រួសាររបស់គាត់កំពុងតែសម្រានលក់ហ្នឹងស្រាប់តែឮសម្លេងរបស់លោកយាយស្រែកឡើងគាត់ស្រែកថាមកអីមកធ្វើអីហ្នឹងមកច្រើនម៉េះហើយបងស្រីលក្ខប្អូនគាត់ទាំងប៉ាទាំងម៉ាក់គាត់ហ្នឹងគឺរត់ចុះមកឡើងលឿនហ្មងមកមើលលោកយាយថាគាត់កើតអីអត់ពួកគាត់ចុះមកដល់ក៏សួរលោកយាយថាយាយយាយឯងមានរឿងអីមែនបានស្រែកលឺលឺម៉េះហើយយាយក៏និយាយថាយាយឃើញមានមនុស្សប្រុសផងមនុស្សស្រីកាន់ដៃកូនផងអីផងច្រើនគ្នាមកឈរនៅចុងជើងរបស់យាយហ្នឹងណាដំបូងក្រុមគ្រួសាររបស់គាត់អត់គិតពីវិញ្ញាណអត់គិតពីអីហ្នឹងទេពួកគាត់គិតថាខ្លាចមានអ្នកលួចចូលផ្ទះយើងព្រោះតែយើងតែធ្វើហើយថ្មីអញ្ចឹងណាប៉ាម៉ាក់របស់បងស្រីលក្ខគាត់បានសួរបញ្ជាក់យាយថាម៉ែម៉ែឯងច្បាស់អត់ម៉ែឯងសម្រានទៅយកសពអីអីឬមួយក៏អីចឹងណាហើយយាយរបស់បងស្រីលក្ខក៏គាត់បានឆ្លើយថាម៉ែអត់សូវច្បាស់ទេដូចជាយល់សពបន្តិចមែនតែបន្តិចយប់ទី2ក៏បានមកដល់យប់ទី2ហ្នឹងយាយសម្រានក៏បានឮសម្លេងគាត់ម្ដងទៀតហើយហើយសារនេះគាត់ថាមកហើយមកទៀតហើយច្បាស់ណាស់វគ្គហ្នឹងមិនមែនយល់សពទេហើយចាប់ពីស្អែកឡើងយាយក៏លែងសម្រាននៅហ្នឹងហើយគាត់ចាប់ផ្ដើមបកតែសម្រាននៅផ្ទះចាស់គាត់វិញគាត់ឲ្យបងស្រីលក្ខក៏ដូចជាប្អូនគាត់និងម៉ាក់ប៉ាគាត់មានអារម្មណ៍អត់សូវស្រួលបន្តិចម្ដងទីម្ដងនេះដោយសារយាយឃើញពីរដងហើយចាប់ពីពេលនោះមករឿងចម្លែកចម្លែកគឺកាន់តែកើតមានបន្តរហូតមកដែលថ្ងៃមួយនោះបងស្រីលក្ខគាត់នៅក្នុងបន្ទប់ម្នាក់ឯងឯងហើយលើផ្ទះនោះគឺអត់មានមនុស្សសោះស្រាប់តែនៅសុកសុកមានសម្រាប់ជើង4 5 6នាក់ដើរមកលើផ្ទះគាត់ហ្នឹងហើយបងស្រីលក្ខក៏គាត់និយាយម្នាក់ឯងថាចេះអើយផ្ទះនេះថ្ងៃហ្នឹងមិនបានញ៉ៃញ៉ៃម៉េះឡើងមកច្រើនគ្នាមកអីចឹងណាគាត់ស្មានតែបងប្អូនម៉ាក់ប៉ាយាយតាគាត់ដើរមកអីចឹងទៅពេលយប់ក៏បានមកដល់ពេលយប់គាត់ពងតែគេងសុកសុកមានសម្លេងគោះទ្វារថាចៅអើយបើកទ្វារយាយបន្តិចហើយសម្លេងហ្នឹងគឺដូចយាយរបស់គាត់ខ្លាំងមែនតើគាត់ក៏ងើបមកបើកទ្វារឲ្យពេលដែលគាត់ស្ទុះមកបើកទ្វារឲ្យយាយគាត់ហ្នឹងណាគឺគាត់អត់មានបានឃើញយាយគាត់ទេតែអ្វីដែលគាត់ឃើញគឺមនុស្សស្រីម្នាក់ដើរចេញមកពីបន្ទប់គាត់ហើយដើរសម្ដៅទៅមុខផ្ទះ អ្វីដែលគួរឲ្យខ្លាចនោះគឺដើរទៅដើរទម្លុះអញ្ចាំងទៅហ្មងអត់បើកទ្វារបើកអីទាំងអស់ហើយគាត់ក៏ចាប់ផ្ដើមភឺសបល់បាសសក់យកហ្មងដោយសារតែគាត់ឃើញស្ដែងពេកតែគាត់ដឹងហើយថាផ្ទះហ្នឹងអត់មានមនុស្សនៅទេនៅតែគាត់ទេតើសំឡេងដែលកំពុងតែឆ្លោះគ្នានៅលើហ្នឹងជាអ្នកគេគាត់ច្បាស់ណាស់ថាផ្ទះនេះពិតជាមានវិញ្ញាណមែន។